បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបាទសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទតែថ្ងៃនេះខ្ញុំបាទសូមលើកយកនៅអក្សរបុរាណខ្មែរយើងមួយមុខបាទដែលជាវិធីនៅក្នុងការជួយបន្សាបពឹសរបស់ខ្ញាដំរីតិចបាទ ដោយតែពុកម៉ែបងប្អូនបានជ្រាបរួចមកហើយថាបាទនៅລະດើនេះគឺជាລະດើធ្លាក់ភ្លៀងដូច្នេះហើយបាទអាសတ်អាសេរប្រឹសនានាបាទតែងតែចេញមកហើយយើងត្រូវមានការប្រុងប្រយ័ត្នបាទដោយពាក្យចាស់បូរាណពោលថាការពីប្រសើរជាងព្យាបាលបាទប៉ុន្តែបើសិនជាយើងជួបប្រទេសនៅបញ្ហានេះក៏យើងត្រូវតែមានវិធីដោះស្រាយសង្គ្រោះជាបន្តផងដែរបាទ ក៏យល់ថាយើងនៅឆ្ងាយពីពេទ្យឬក៏យុបប្រឡប់ពិបាកនៅក្នុងការធ្វើដំណើរទៅកានមន្ទីរពេទ្យអីគឺយើងត្រូវមានវិធីសង្គ្រោះបន្ទាន់បាទនៅក្នុងការជួយកាត់បន្ថយនៅពឹសរបស់សត្វអសេរពឹសនោះបាទដើម្បីកុំឲ្យវារៀលដាលឬក៏ធ្វើឲ្យមានបញ្ហាធនធ្ងរបាទទៅដល់អ្នករងគ្រោះផងដែរបាទតាមវីដេអូមុនមកខ្ញុំបាទជម្រាបជូន២អត្ថប្រយោជន៍នៅក្នុងការ បន្សាពឹសរបស់ក្អែបខាំបាទអញ្ចឹងនៅក្នុងវីដេអូនេះបាទខ្ញុំបាទសូមជម្រាបជូនពីវិធីបន្សាពឹសរបស់ខ្ញាដំរីតិចបាទបាទដើម្បីកុំឲ្យខាតពេលយូរខ្ញុំបាទសូមជម្រាបជូនពីរបៀបនៅក្នុងការបន្សាពឹសរបស់ខ្ញាដំរីដោយតទៅបាទគ្រឿងផ្សំរបស់យើងគឺមាន2មុខបាទ2មុខគឺមានប៊ីជេងហើយនឹងក្រូចឆ្មាបាទអញ្ចឹងប៊ីជេងហើយនឹងក្រូចឆ្មានឹងគឺយើងយកមក លៀច ዋል បច្ចុះគ្នាបាទប៊ីចេងយើងប្រើប្រាស់បាទមួយស្លាបព្រាកាហ្វេមកហើយយើងលៀជាមួយនឹងទឹកក្រូចឆ្មាមួយបាទអញ្ចឹងទឹកក្រូចឆ្មាគឺយើងយកមកច្របាច់បាទតะនៅក្នុងពេងកូនពេងមួយឬក៏នៅក្នុងចានបាទចានតូចមួយមកបន្ទាប់មកគឺយើងច្របល់ប៊ីចេងនឹងទឹកក្រូចឆ្មានោះឲ្យបាទឲ្យសពចូលគ្នាមក បន្តមកគឺយើងត្រូវយកសពលៃកបាស់បាទយកសម្លៃកបាស់យកមកច្រលក់នៅក្នុងទឹករុចខ្មាលេយបិជ័យនោះបន្តមកគឺយើងយកទៅចងរុំនៅលើមុខរបួសដែលសាក់ខ្ញាដំរីតិចនោះបាទរយៈពេលពី10ទៅ15នាទីបាទបើក្រោយមកការឈឺចាប់គឺនឹងបានទូស្រាលជាមិនខានបាទ នេះគឺជាវិធីសាមញ្ញមួយបាទដែលអាចជួយព្យាបាលឬក៏ជួយកាត់បន្ថយនៅក្នុងការបន្សាបពឹសរបស់ខ្ញាដំរីបាទបាទសូមបញ្ជាក់ផងដែរថាវិធីនេះគឺយើងអាចជួយសម្រាលពឹសបាទភ្លាមភ្លាមនៅក្នុងកម្រិតស្រាលនិងមធ្យមតែប៉ុណ្ណោះបាទបើសិនជាក្នុងករណីធ្ងន់ធ្ងរគឺត្រូវបញ្ជូនទៅរងគ្រោះទៅកាន់ទីពេទ្យជាបន្តទៀតបាទបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំបាទមួយនេះបាទបាទសូមចុច Subscribe Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូផ្សេងទៀតពី Channel ខ្ញុំបាទបាទសម្រាប់ពេលនេះតើខ្ញុំបាទសូមអរគុណនិងសូមគោរពលា